ទាំងអស់គ្នានៅក្នុងថ្ងៃទី19ខែឧសភាខាងមុខនេះគឺមានការប្រគំតន្ត្រីដ៏ពិសេសនៅឯប៉ាពិកផងដែរចា៎ដែលជាកម្មវិធីរបស់ Susuzi Separation Concert ទឹកប្រទាលកន្ទុយក្រពើសុខភាពពីប្រទេសថៃ 100%